ក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុបានចេញសេចក្តីណែនាំស្តីពីការអនុវត្តនីតិវិធីសម្រាប់ការបើកផ្ដល់ប្រាក់បៀវត្សរៀងរាល់2សប្តាហ៍ម្ដងនៅក្នុងខែនីមួយៗជូនទៅដល់មន្ត្រីរាជការស៊ីវិលនិងមន្ត្រីសាធារណៈផ្សេងទៀតនេះវិយោងតាមសារចរណែនាំដែលបណ្ដាញព័ត៌មាន Fresh News ទទួលបាននៅថ្ងៃទី3ខែមករាឆ្នាំ2019ខាងក្រោមនេះគឺជាខ្លឹមសារទាំងស្រុងនៃសារចរណែនាំរបស់ក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុសារចរណែនាំស្តីពីការអនុវត្តនីតិវិធីសម្រាប់ការបើកផ្ដល់បៀវត្សរៀងរាល់2សប្តាហ៍ម្ដងក្នុងខែនីមួយៗជូនទៅដល់មន្ត្រីរាជការស៊ីវិលនិងមន្ត្រីសាធារណៈផ្សេងទៀតដើម្បីអនុវត្តនីតិវិធីសម្រាប់ការបើកផ្ដល់បៀវត្សរៀងរាល់2សប្តាហ៍ម្ដងក្នុងខែនីមួយៗជូនទៅដល់មន្ត្រីរាជការស៊ីវិលនិងមន្ត្រីសាធារណៈផ្សេងទៀតឲ្យមានប្រសិទ្ធភាពក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុចេញសារចរណែនាំអំពីគោលការណ៍សំខាន់ៗនិងនីតិវិធីនៃការបើកផ្ដល់ដូចខាងក្រោមនេះទី1ការផ្ទេរសិទ្ធិនៅក្នុងការចុះហត្ថលេខាលើអាណត្តិបើកប្រាក់ក៏ថ្នាក់កណ្ដាលរដ្ឋមន្ត្រីប្រធានស្ថាប័នក្នុងនាមជាអាណាប័ណ្ណដើមខ្សែនិងប្រធានអង្គភិបរដ្ឋបាលថ្នាក់ជាតិក្នុងនាមជាអាណាប័ណ្ណផ្ទេរសិទ្ធិពិនិត្យនិងចុះហត្ថលេខាដោយផ្ទាល់ទៅលើអាណត្តិបើកប្រាក់បៀវត្សប្រចាំខែរបស់មន្ត្រីរាជការស៊ីវិលនិងមន្ត្រីសាធារណៈផ្សេងទៀតនិងអាណត្តិបើកប្រាក់កម្រៃប្រចាំខែរបស់បុគ្គលិកជាប់កិច្ចសន្យារដ្ឋមន្ត្រីប្រធានស្ថាប័ននិងប្រធានអង្គភិបរដ្ឋបាលថ្នាក់ជាតិអាចធ្វើប្រតិភូកម្មទៅដល់មន្ត្រីក្រមអាវ៉ាត់ពិនិត្យនិងចុះហត្ថលេខាក្នុងនាមជាអាណាប័ណ្ណផ្ទេរសិទ្ធិលើអាណត្តិបើកប្រាក់បៀវត្សអាណត្តិបើកប្រាក់បៀវត្សដែលត្រូវបានចុះហត្ថលេខាដោយអាណាប័ណ្ណនឹងទទួលបានទិដ្ឋាការពីមន្ត្រីត្រួតពិនិត្យហិរញ្ញវត្ថុអមក្រសួងស្ថាប័នត្រូវបញ្ជូនទៅរដ្ឋាភិបាលថ្នាក់កណ្ដាលយ៉ាងយូរត្រឹមថ្ងៃទី4ក្នុងសប្តាហ៍ទី1នៃខែដែលត្រូវបើកផ្ដល់បៀវត្សក្នុងករណីពុំទាន់មានមន្ត្រីត្រួតពិនិត្យហិរញ្ញវត្ថុប្រចាំនៅក្រសួងស្ថាប័នអាណត្តិបើកប្រាក់បៀវត្សដែលត្រូវបានចុះហត្ថលេខាដោយអាណាប័ណ្ណរួចហើយត្រូវបញ្ជូនទៅក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុអគ្គនាយកដ្ឋានថវិកាយ៉ាងយូរត្រឹមថ្ងៃទី1នៅក្នុងសប្តាហ៍ទី1នៃខែដែលត្រូវបើកផ្ដល់បៀវត្សដើម្បីទទួលបានទិដ្ឋាការរួចត្រូវបញ្ជូនទៅរដ្ឋាភិបាលថ្នាក់កណ្ដាលយ៉ាងយូរត្រឹមថ្ងៃទី4នៅក្នុងសប្តាហ៍ទី1នៃខែដែលត្រូវបើកផ្ដល់បៀវត្សខថ្នាក់មូលដ្ឋានអភិបាលនៃគណៈអភិបាលរាជធានីខេត្តក្នុងនាមជាអាណាប័ណ្ណដើមខ្សែពិនិត្យនិងចុះហត្ថលេខាដោយផ្ទាល់ឬក៏ប្រគល់សិទ្ធិជូនទៅដល់អភិបាលរងដើម្បីពិនិត្យនិងចុះហត្ថលេខាលើអាណត្តិបើកប្រាក់ប្រចាំខែនៃបៀវត្សសម្រាប់មន្ត្រីរាជការនិងមន្ត្រីសាធារណៈផ្សេងទៀតប្រាក់កម្រៃសម្រាប់បុគ្គលិកជាប់កិច្ចសន្យានិងប្រាក់ឧបត្ថម្ភប្រចាំខែសម្រាប់ក្រុមប្រឹក្សារាជធានីខេត្តប្រធានមន្ត្រីឬក៏អង្គភិបពាក់ព័ន្ធនៅក្នុងនាមជាអាណាប័ណ្ណផ្ទេរសិទ្ធិពីរដ្ឋមន្ត្រីក្រសួងឬក៏ស្ថាប័នឬក៏ប្រធានអង្គភិបពាក់ព័ន្ធពិនិត្យនិងចុះហត្ថលេខាដោយផ្ទាល់ឬក៏ប្រគល់សិទ្ធិទៅដល់អនុប្រធានដើម្បីពិនិត្យនិងចុះហត្ថលេខាទៅលើអាណត្តិបើកប្រាក់បៀវត្សសម្រាប់មន្ត្រីរាជការប្រាក់កម្រៃសម្រាប់បុគ្គលិកជាប់កិច្ចសន្យាបម្រើការងារនៅក្នុងមន្ទីរឬក៏អង្គភិបពាក់ព័ន្ធអភិបាលនៃគណៈអភិបាលខណ្ឌក្នុងនាមជាអាណាប័ណ្ណផ្ទេរសិទ្ធិពិនិត្យនិងចុះហត្ថលេខាដោយផ្ទាល់ឬក៏ប្រគល់សិទ្ធិជូនទៅដល់អភិបាលរងដើម្បីពិនិត្យនិងចុះហត្ថលេខាលើអាណត្តិបើកប្រាក់ប្រចាំខែនៃបៀវត្សសម្រាប់មន្ត្រីរាជការមន្ត្រីសាធារណៈប្រាក់បៀវត្សបុគ្គលិកជាប់កិច្ចសន្យានិងប្រាក់ឧបត្ថម្ភប្រចាំខែសម្រាប់ក្រុមប្រឹក្សាខណ្ឌអាណត្តិបើកប្រាក់បៀវត្សនិងប្រាក់ឧបត្ថម្ភប្រចាំខែរបស់រដ្ឋបាលរាជធានីខេត្តមន្ទីរជំនាញអង្គភិបពាក់ព័ន្ធរដ្ឋបាលក្រុងស្រុកខណ្ឌត្រូវបញ្ជូនទៅមន្ទីរសេដ្ឋកិច្ចនិងហិរញ្ញវត្ថុយ៉ាងយូរត្រឹមថ្ងៃទី1នៅក្នុងសប្តាហ៍ទី1នៃខែដែលត្រូវបើកផ្ដល់បៀវត្សរួចបញ្ជូនទៅរដ្ឋាភិបាលរាជធានីខេត្តយ៉ាងយូរត្រឹមថ្ងៃទី4ក្នុងសប្តាហ៍ទី1នៃខែដែលត្រូវបើកប្រាក់បៀវត្សមេឃុំនៅក្នុងនាមជាអាណាប័ណ្ណដើមខ្សែពិនិត្យនិងចុះហត្ថលេខាដោយផ្ទាល់ឬក៏ប្រគល់សិទ្ធិជូនជំទប់ដើម្បីពិនិត្យនិងចុះហត្ថលេខាទៅលើអាណត្តិបើកប្រាក់ឧបត្ថម្ភសម្រាប់ក្រុមប្រឹក្សាឃុំនិងប្រាក់កម្រៃប្រចាំខែសម្រាប់បុគ្គលិកជាប់កិច្ចសន្យាអាណត្តិបើកប្រាក់បៀវត្សរបស់រដ្ឋបាលឃុំត្រូវបានបញ្ជូនទៅរដ្ឋាភិបាលរាជធានីខេត្តយ៉ាងយូរត្រឹមថ្ងៃទី4ក្នុងសប្តាហ៍ទី1នៃខែដែលត្រូវបើកផ្ដល់បៀវត្សចៅសង្កាត់ក្នុងនាមជាអាណាប័ណ្ណផ្ទេរសិទ្ធិពិនិត្យនិងចុះហត្ថលេខាដោយផ្ទាល់ឬក៏ប្រគល់សិទ្ធិជូនទៅចៅសង្កាត់រងដើម្បីពិនិត្យនិងចុះហត្ថលេខាលើអាណត្តិបើកប្រាក់ឧបត្ថម្ភសម្រាប់ក្រុមប្រឹក្សាឃុំសង្កាត់និងប្រាក់កម្រៃប្រចាំខែសម្រាប់បុគ្គលិកជាប់កិច្ចសន្យាអាណត្តិបើកប្រាក់បៀវត្សរបស់រដ្ឋបាលសង្កាត់ត្រូវបានបញ្ជូនទៅរដ្ឋាភិបាលរាជធានីខេត្តយ៉ាងយូរត្រឹមថ្ងៃទី4នៅក្នុងសប្តាហ៍ទី1នៃខែដែលត្រូវបើកផ្ដល់បៀវត្សទី2ការបើកផ្ដល់បៀវត្សប្រាក់កម្រៃនិងប្រាក់ឧបត្ថម្ភប្រចាំខែពីអគ្គនាយកដ្ឋានរដ្ឋាភិបាលជាតិបន្ទាប់ពីទទួលបានអាណត្តិបើកប្រាក់ពីក្រសួងស្ថាប័នអង្គភិបរដ្ឋបាលថ្នាក់ជាតិនិងរដ្ឋបាលថ្នាក់ក្រោមជាតិតាមការកំណត់ខាងលើអគ្គនាយកដ្ឋានរដ្ឋាភិបាលជាតិរដ្ឋាភិបាលថ្នាក់កណ្ដាលនិងរដ្ឋាភិបាលរាជធានីខេត្ត
ត្រូវចាត់ចែងការត្រួតពិនិត្យនិងរៀបចំបើកប្រាក់បៀវត្សប្រាក់កម្រៃនិងប្រាក់ឧបត្ថម្ភប្រចាំខែជូនទៅដល់ក្រសួងស្ថាប័នអង្គភាពរដ្ឋបាលថ្នាក់ជាតិនិងរដ្ឋបាលថ្នាក់ក្រោមជាតិឲ្យបានទាន់ពេលវេលានៅរៀងរាល់2សប្តាហ៍ម្ដងក្នុងខែនីមួយៗដែលក្នុងនោះលើកទី1ឲ្យបានទាន់នៅក្នុងសប្តាហ៍ទី2និងលើកទី2ឲ្យបានទាន់នៅក្នុងសប្តាហ៍ទី4ក៏ករណីអាណត្តិបើកប្រាក់បៀវត្សប្រាក់កម្រៃនិងប្រាក់ឧបត្ថម្ភប្រចាំខែមកដល់រដ្ឋាភិបាលថ្នាក់កណ្ដាលនិងរដ្ឋាភិបាលរាជធានីខេត្តទាន់ពេលវេលាកំណត់ក្រសួងស្ថាប័នអង្គភាពរដ្ឋបាលថ្នាក់ជាតិនិងរដ្ឋបាលថ្នាក់ក្រោមជាតិត្រូវរួសរាន់រៀបចំលិខិតស្នើសុំដោយបែងចែកទឹកប្រាក់បៀវត្សប្រាក់កម្រៃនិងប្រាក់ឧបត្ថម្ភប្រចាំខែជាពីចំណែកស្មើៗគ្នាគឺសម្រាប់សប្តាហ៍ទី2និងសប្តាហ៍ទី4មានតម្រូវភ្ជាប់មកជាមួយនៅអាណត្តិបើកប្រាក់បៀវត្សប្រាក់កម្រៃនិងប្រាក់ឧបត្ថម្ភប្រចាំខែមករដ្ឋាភិបាលថ្នាក់កណ្ដាលនិងរដ្ឋាភិបាលរាជធានីខេត្តក្រោយពីបានទទួលលិខិតស្នើសុំនិងអាណត្តិបើកប្រាក់បៀវត្សរបស់ក្រសួងស្ថាប័នអង្គភាពរដ្ឋបាលថ្នាក់ជាតិនិងរដ្ឋបាលថ្នាក់ក្រោមជាតិរដ្ឋាភិបាលចាត់ចែងត្រួតពិនិត្យនិងបើកផ្ដល់បៀវត្សប្រាក់កម្រៃនិងប្រាក់ឧបត្ថម្ភប្រចាំខែជូនក្រសួងស្ថាប័នអង្គភាពរដ្ឋបាលថ្នាក់ជាតិនិងរដ្ឋបាលថ្នាក់ក្រោមជាតិទៅតាមនីតិវិធីហិរញ្ញវត្ថុជាធរមានខ1នៅរដ្ឋាភិបាលថ្នាក់កណ្ដាលក្រសួងស្ថាប័ននិងអង្គភាពរដ្ឋបាលថ្នាក់ជាតិត្រូវប្រគល់ជូនរដ្ឋាភិបាលថ្នាក់កណ្ដាលនៅតារាងទូទាត់ប្រាក់បៀវត្សប្រចាំខែដែលផ្ដល់ដោយក្រសួងមុខងារសាធារណៈដោយមានភ្ជាប់ជាមួយនឹងលិខិតស្នើសុំដោយបែងចែកទឹកប្រាក់បៀវត្សនិងប្រាក់កម្រៃជាពីរចំណែកស្មើៗគ្នាគឺសម្រាប់សប្តាហ៍ទី2និងសប្តាហ៍ទី4រដ្ឋាភិបាលថ្នាក់កណ្ដាលត្រូវផ្ដល់បុរីប្រទានជាសាច់ប្រាក់ទៅដល់ក្រសួងស្ថាប័ននិងអង្គភាពរដ្ឋបាលថ្នាក់ជាតិរយៈពេល1សប្តាហ៍ក្រោយពីទទួលបានប្រាក់បុរីប្រទានក្រសួងស្ថាប័ននិងអង្គភាពរដ្ឋបាលថ្នាក់ជាតិត្រូវរៀបចំបបផ្សាយអាណត្តិទូទាត់ប្រាក់បុរីប្រទានឲ្យបានទាន់ពេលវេលានៅក្នុងករណីដែលអាណត្តិបើកប្រាក់មកដល់រដ្ឋាភិបាលថ្នាក់កណ្ដាលក្រោយពីទទួលប្រាក់បុរីប្រទានក្នុងសប្តាហ៍ទី3នៃខែដែលត្រូវបើកផ្ដល់បៀវត្សអាណត្តិបើកប្រាក់បៀវត្សនោះត្រូវមានកម្មវត្ថុចំណាយដាក់ថាទូទាត់បុរីប្រទាននិងបើកផ្ដល់បៀវត្សដោយធ្វើការទូទាត់ជំរុះបុរីប្រទានលើបៀវត្សមួយចំណែកដែលបានទទួលបុរីប្រទាននៅក្នុងសប្តាហ៍ទី2និងធ្វើការបើកផ្ដល់បៀវត្សបន្ថែមមួយចំនួនទៀតនៅក្នុងសប្តាហ៍ទី4ប៉ុន្តែបើការបញ្ជូនអាណត្តិបើកប្រាក់យឺតយ៉ាវលើសប្តាហ៍ទី4អាណត្តិបើកប្រាក់បៀវត្សនោះត្រូវមានកម្មវត្ថុចំណាយដាក់ថាទូទាត់បុរីប្រទានរដ្ឋាភិបាលថ្នាក់កណ្ដាលមានភារកិច្ចកែតម្រូវលើអាណត្តិបើកប្រាក់ដោយផ្ទាល់នៅកម្មវត្ថុទូទាត់បុរីប្រទាននិងបើកផ្ដល់បៀវត្សឬក៏ទូទាត់បុរីប្រទានឲ្យបានត្រឹមត្រូវតាមនីតិវិធីហិរញ្ញវត្ថុជាធរមានខ2នៅរដ្ឋាភិបាលរាជធានីខេត្តមន្ទីរជំនាញអង្គភាពរដ្ឋបាលរាជធានីខេត្តក្រុងស្រុកខណ្ឌត្រូវប្រគល់ជូនរដ្ឋាភិបាលរាជធានីខេត្តនៅតារាងទូទាត់ប្រាក់បៀវត្សប្រចាំខែដែលផ្ដល់ដោយមន្ទីរមុខងារសាធារណៈដោយមានភ្ជាប់ជាមួយនឹងលិខិតស្នើសុំដោយបែងចែកទឹកប្រាក់បៀវត្សនិងប្រាក់កម្រៃជាពីរចំណែកស្មើៗគ្នាគឺសម្រាប់សប្តាហ៍ទី2និងសប្តាហ៍ទី4មានតម្រូវភ្ជាប់មកជាមួយរដ្ឋាភិបាលរាជធានីខេត្តត្រូវផ្ដល់បុរីប្រទានជាសាច់ប្រាក់ទៅដល់មន្ទីរជំនាញអង្គភាពនិងរដ្ឋបាលរាជធានីខេត្តក្រុងស្រុកខណ្ឌចំពោះប្រាក់ឧបត្ថម្ភរបស់ក្រុមប្រឹក្សានិងប្រាក់កម្រៃរបស់បុគ្គលិកជាប់កិច្ចសន្យានៃរដ្ឋបាលរាជធានីខេត្តក្រុងស្រុកខណ្ឌនិងឃុំសង្កាត់ផ្អែកតាមតារាងប្រាក់ឧបត្ថម្ភក្រុមប្រឹក្សានិងតារាងប្រាក់កម្រៃបុគ្គលិកជាប់កិច្ចសន្យាដែលបានរៀបចំដោយសម័យអង្គភាពនិងយោងតាមលិខិតស្នើសុំដោយបែងចែកទឹកប្រាក់បៀវត្សនិងប្រាក់កម្រៃជាពីរចំណែកស្មើៗគ្នាគឺសម្រាប់សប្តាហ៍ទី2និងសប្តាហ៍ទី4មានតម្រូវភ្ជាប់មកជាមួយរដ្ឋាភិបាលរាជធានីខេត្តត្រូវផ្ដល់បុរីប្រទានជាសាច់ប្រាក់ទៅដល់រដ្ឋបាលថ្នាក់ក្រោមជាតិទាំងនោះរយៈពេល1សប្តាហ៍ក្រោយពីទទួលបានប្រាក់បុរីប្រទានមន្ទីរជំនាញអង្គភាពនិងរដ្ឋបាលរាជធានីខេត្តក្រុងស្រុកខណ្ឌនិងឃុំសង្កាត់ត្រូវរៀបចំបោះពុម្ពអាណត្តិទូទាត់ប្រាក់បុរីប្រទានឲ្យបានទាន់ពេលវេលាក្នុងករណីដែលអាណត្តិបើកប្រាក់មកដល់រដ្ឋាភិបាលរាជធានីខេត្តក្រោយពីទទួលប្រាក់បុរីប្រទានក្នុងសប្តាហ៍ទី3នៃខែដែលត្រូវបើកផ្ដល់បៀវត្សអាណត្តិបើកប្រាក់បៀវត្សនោះត្រូវមានកម្មវត្ថុចំណាយដាក់ថាទូទាត់បុរីប្រទាននិងបើកផ្ដល់បៀវត្សដោយធ្វើការទូទាត់ជំរុះបុរីប្រទានលើបៀវត្សមួយចំនួនដែលបានទទួលបុរីប្រទាននៅក្នុងសប្តាហ៍ទី2និងធ្វើការបើកផ្ដល់បៀវត្សបន្ថែមមួយចំណែកទៀតនៅក្នុងសប្តាហ៍ទី4ប៉ុន្តែបើការបញ្ជូនអាណត្តិបើកប្រាក់យឺតយ៉ាវលើសប្តាហ៍ទី4អាណត្តិបើកប្រាក់បៀវត្សនោះត្រូវមានកម្មវត្ថុចំណាយដាក់ថាទូទាត់បុរីប្រទានរដ្ឋាភិបាលរាជធានីខេត្តមានភារកិច្ចកែតម្រូវលើអាណត្តិបើកប្រាក់ដោយផ្ដល់នៅកម្មវត្ថុទូទាត់បុរីប្រទាននិងបើកផ្ដល់បៀវត្សឬក៏ទូទាត់បុរីប្រទានឲ្យបានត្រឹមត្រូវតាមនីតិវិធីហិរញ្ញវត្ថុជាធរមានខ3បញ្ជាក់ចំនួនទឹកប្រាក់បុរីប្រទានដែលត្រូវ
ត្រូវបើកផ្ដល់ជូនទៅដល់ក្រសួងស្ថាប័នអង្គភាពរដ្ឋបាលថ្នាក់ជាតិនិងរដ្ឋបាលថ្នាក់ក្រោមជាតិគឺជាចំនួនទឹកប្រាក់បានកាត់ពន្ធលើបៀវត្សប្រាក់កម្រៃនិងប្រាក់ឧបត្ថម្ភប្រចាំខែរួចរាល់ហើយក្រសួងស្ថាប័នអង្គភាពរដ្ឋបាលថ្នាក់ជាតិត្រូវគិតគូរជាមុនដើម្បីធានាថាមានឥណទានគ្រប់គ្រាន់សម្រាប់ការបោះផ្សាយអាណត្តិបើកប្រាក់បៀវត្សប្រាក់កម្រៃនិងប្រាក់ឧបត្ថម្ភប្រចាំខែឬក៏មានឥណទានគ្រប់គ្រាន់ដើម្បីអាចបើកប្រាក់បរិយាប្រទានរដ្ឋបាលរាជធានីខេត្តក្រុងស្រុកខណ្ឌនិងឃុំសង្កាត់ត្រូវគិតគូរជាមុនដើម្បីធានាថាមានឥណទានគ្រប់គ្រាន់និងសមតុល្យគណនេយ្យប្រាក់បញ្ញើថវិកាសម្រាប់ការបោះផ្សាយអាណត្តិបើកប្រាក់បៀវត្សប្រាក់កម្រៃនិងប្រាក់ឧបត្ថម្ភប្រចាំខែឬក៏មានឥណទានគ្រប់គ្រាន់ដើម្បីអាចបើកប្រាក់បរិយាប្រទាននៅក្នុងករណីដែលការបើកប្រាក់បរិយាប្រទានមានចំនួនច្រើនជាងអាណត្តិទូទាត់ប្រាក់បៀវត្សប្រចាំខែក្រសួងស្ថាប័នអង្គភាពរដ្ឋបាលថ្នាក់ជាតិនិងរដ្ឋបាលថ្នាក់ក្រោមជាតិត្រូវបង់ប្រាក់ដែលលើសចូលទៅរដ្ឋាភិបាលថ្នាក់កណ្ដាលនិងរដ្ឋាភិបាលរាជធានីខេត្តវិញនៅក្នុងករណីដែលការបើកប្រាក់បរិយាប្រទានមានចំនួនតិចជាងអាណត្តិទូទាត់ប្រាក់បៀវត្សប្រចាំខែរដ្ឋាភិបាលថ្នាក់កណ្ដាលនិងរដ្ឋាភិបាលរាជធានីខេត្តត្រូវបើកផ្ដល់នៅប្រាក់បៀវត្សប្រាក់កម្រៃនិងប្រាក់ឧបត្ថម្ភប្រចាំខែដែលខ្វះបន្ថែមជូនទៅដល់ក្រសួងស្ថាប័នអង្គភាពរដ្ឋបាលថ្នាក់ជាតិនិងរដ្ឋបាលថ្នាក់ក្រោមជាតិទទួលបានសារាចរណែនាំនេះសូមអាយដាមលោកជំទាវលោកលោកស្រីពាក់ព័ន្ធនិងអភិបាលនៃគណៈអភិបាលមេឃុំចៅសង្កាត់នៃរដ្ឋបាលថ្នាក់ក្រោមជាតិត្រូវសហការអនុវត្តឲ្យមានប្រសិទ្ធភាពចាប់ពីថ្ងៃចុះហត្ថលេខានេះតទៅ